จะมีสู่បងប្អូននេះគឺជាហាងឆេងមាននៅថ្ងៃទី18ខែមករាឆ្នាំ2023តម្លៃមាសមានការថ្លះចុះបន្តិចវាមាន3ខែផលនៅក្នុងហ្នឹងសម្រាប់តម្លៃហាងឆេងមាននៅក្នុងទីផ្សារអន្តរជាតិថ្ងៃនេះគឺ231ដុល្លារនៅក្នុងមួយជីយើងមើលទៅលើ signal របស់វាវាឃើញថាមានកំពុងតែរអកន្លែងដេតប់ខ្លួន defense របស់វាគណៈដែរតម្លៃវាមានការថ្លះចុះបន្តបន្តវាថ្លះចុះគួរសម្ដេចតាំងពី 19.20ជាងមក19.08.60ដុល្លារនៅក្នុង1អោនហើយបើគិតជាតម្លៃតម្លឹងនេះគឺ2319ដុល្លារ .48 នៅក្នុង1ដំឡឹងសូមបញ្ជាក់ថាតម្លៃមាសវាអាចនឹងបន្តធ្លាក់ចុះនៅក្រោម18តិចតួចឬក៏18ស្ដៅមានខ្លះ1800ដុល្លារនៅក្នុង1 1អោនក៏វាមិនធ្លាក់ច្រើនដែរបន្តែជាឱកាសដូចជាព្យាករណ៍អញ្ចឹងថា បន្តពីចូលឆ្នាំចិនយើងនឹងឃើញថាមាសអាចធ្លាក់ឬក៏កឡើងតែនៅពេលយើងអត់ទាន់ផុតចូលឆ្នាំចិនទេហើយមាសវាអាចនឹងធ្លាក់នៅក្នុងខែវិនាច្រើនបន្តរហូតរក្សាតម្លៃដំណឹងនៅក្នុងតម្លៃទៀបហ្នឹងរហូតដល់ខែ9ហើយវានឹងចាប់ឡើងផុតមកវិញឡើងផុតមកវិញគឺផុតពី2000ដុល្លារនៅក្នុង WE ਔ នអំបាញ់វាធ្លាក់ពី19 1900ដុល្លារជាងនៅក្នុង1900ដុល្លារជាងនៅក្នុង WE ਔ នទេ បรายយាណាមវិញសម្រាប់ទស្សនៈវិស័យនៃតម្លៃមាសគឺសម្រាប់ការព្យាករគឺមានការកើនគឺត្រូវតឡើងផុត2000ដុល្លារនៅក្នុងមួយខែក្នុងឆ្នាំ2023នេះប៉ុន្តែសម្រាប់បងប្អូនដែលនៃហ៊ុនមួយចំនួនអាចចំណេញសម្រាប់បងប្អូនដែលគាត់ទិញទុកក៏ក៏មានអត្រាចំណេញហើយក៏មានពេលវេលាសម្រាប់លក់ដែរសម្រាប់អ្នកដែលធ្វើការលុយបតននឹងគឺវាល្អទាំងសងខាងបើដូច្នេះបងប្អូនតាមតាមពរមានច្បាស់ ហើយបើថាតេញមាសឆ្នាំនឹងខាតគឺអត់មានអីខាតទេបងប្អូននិយាយទៅមាសគឺឆ្នាំនឹងគឺมันខាតសោះឡើយហើយឆ្នាំកុយក៏មិនខាតដែរហើយផតទី1យើងឃើញឯងគឺ Fed អํานោយផលមែនទេសម្រាប់ការតេញមាសគឺដោយសារតែធនីគឺកណ្ដាលសហរដ្ឋអាមេរិកគឺមានការបទុព្ភបន្ថយឲ្យទៅលើការតំឡើងអត្រាការប្រាក់កណ្ដាលមាសនៅតែជាតំណែងសវត្ថិភាពមានការតេញច្រើនហើយនឹងមានការដង្កល់ទុកសម្រាប់វិបត្តិសេដ្ឋកិច្ចរឿងទី1ដែលយើងជួបនៅថ្ងៃនេះគឺប្រទេសកាណាដាបាន រួយផុតពីវិវាទសេដ្ឋកិច្ចមួយទៀតហើយមានថាមានការកើនឡើងទៅលើចំណូល GDP សរុបរបស់ខ្លួនហើយរឿងទី2ដែលធ្វើឲ្យមាសចាប់បានតិរចចគឺតុនរបស់លុយរបស់យូរ៉ូគឺបានធ្លាក់ចុះក្រុមនៃដុល្លារដែលធ្វើឲ្យកំណើនលុយដុល្លារមានការកើនឡើងមកវិញជារឿងទី2រឿងទី3គឺកំណើនរបស់សេដ្ឋកិច្ចនៃប្រទេសចិនមានការឡើងទាបបំផុតដែរម្ដងសម្រាប់នៅក្នុងឆ្នាំឆ្នាំនេះដែលក້າពីមុនយើងឃើញមានការកើនឡើងខ្ពស់ នៅក្នុងឆ្នាំ2022សុំទោសមិនមែនឆ្នាំ2023ខ្ញុំប្រាប់ពីឆ្នាំនេះគឺឆ្នាំ2022នឹង GDP របស់ប្រទេសចិននឹងគឺឡើងបាន2.9%ខណៈដែលបានទូទាយថាអាចឡើងដល់3.9អញ្ចឹងជាការប៉ិតធ្វើវិបត្តដើមមានកំណើន Tiếp មែនមានថា មានការកានឡើងមែនប៉ុន្តែវិធិដ្ឋនៅក្នុងកំណាលទៀតដែលអាចទូទាយថាវាមិនទាន់មានភាពប្រសើរល្អប៉ុន្មានទេតក្កតុងជាមួយនឹងប្រទេសចិនហើយរឿងដែលយើងដឹងគឺទីផ្សារហ៊ុនប្រទេសចិនចាប់ផ្ដើមឡើងថ្លៃហើយបន្ទាប់ពីមានការបើកសេដ្ឋកិច្ចរបស់ខ្លួនតាមរយៈ COVID-19 ហ្នឹងគឺបិទលែងបិទគោលនយោបាយហ្នឹងហើយមួយទៀតគឺបានបញ្ជូនលុយមានថាបន្ថែមលុយបន្ទាប់ពីកាលពីមុនជួយដល់ទៅ4000ដុល្លារលើសពីសាយអចលនៈត្រ od ទៅលើហេរ៉ាំងប្រទៀនឲ្យថែម20000ដុល្លារទៅទៀត បានបិទស្រ័យបញ្ហាសេដ្ឋកិច្ច30%នៃនៃសេដ្ឋកិច្ចរបស់ប្រទេសចិនគឺពឹងផ្អែកទៅលើវិស័យចំណូលត្រួតការធ្លាក់ចុះនៃការកំណើន GDP ដែលវាឡើងធៀបនេះវាធ្វើឲ្យបរាជ័យក្នុងការទាក់ទាញអ្នកទិញមាសនៅក្នុងក្នុងឆ្នាំនេះហើយលម្អឿននៃការទិញមាសសម្រាប់បរិបទឆ្នាំចិនហ្នឹងក៏ចាប់តាមថមថយទៅដែរដោយដែលយើងជំនាមអញ្ចឹងការទិញមាសបច្ចុប្បន្នដែលវាឃើញការឡើងខ្លាំងវាមានប្រភពពីរគឺតាទិញមាសពីរប្រទេសចិននិងខ្សែហ៊ុននិងខ្សែទូទៅដែលវាកំពុងតែកើនឡើង ទី2តើតើតើជាមួយសហរដ្ឋអាមេរិកដែលយើងនិយាយមិញគឺការចំណាញ់ទៅលើភាពអឺដំឡាភាពទៅលើលុយដុល្លាររបស់ខ្លួនបន្ទាប់ពីលុយអេរ៉ូហ្នឹងគឺមានការធ្លាក់ចុះហើយមូលបាត់បំលដែរសហរដ្ឋអាមេរិកក៏ប៉ុន្តែស្ងាត់ស្ងាត់ហ្នឹងគឺមានការលក់ចင်းច្រើនយកភាពចំណាញ់ឥឡូវហ្នឹងអញ្ចឹងមានការជួញដូរច្រើនមែនទែនហើយទី2គឺប្របាយការលក់រាយរបស់សហរដ្ឋអាមេរិកហ្នឹងក៏មានការកํานាំងដែរដែលធ្វើឲ្យមានអាចធ្លាក់នៅក្នុង តម្លៃ1800ស្នើយើងនឹងឃើញនៅក្នុងពេលចាប់ៗនេះអាចគន់កំណត់ខែ2និងខែ3ហើយវានឹងរក្សាតម្លៃបែបហ្នឹងបន្តមកទៀតវាអាចឆ្លះចំបន្តិចហើយវានឹងកើនឡើងមកវិញការកើនឡើងវិញអំពី GDP ឬក៏សេដ្ឋកិច្ចរបស់ប្រទេសនៅតំបន់អឺរ៉ុបមួយចំនួនដូចជាអាឡឺម៉ង់កាណាដាឬក៏បណ្ដាប្រទេសផ្សេងៗទៀតដែលគងថាផលល្អហ្នឹងក៏វាជះឥទ្ធិពលទៅលើតម្លៃមីងផងដែរយ៉ាងណាមិញ សទ្ធិនិយមក្នុងការទិញមាសຕົកនៅក្នុងវិបត្តិសេដ្ឋកិច្ចឬក៏ការកើនឡើងវានៅតែបន្តពីព្រោះមាសកំពុងតែជាលោហៈមួយដែលមានការខ្វះខាតនៅក្នុងកំឡុងពេលឆ្នាំទៅមកទៀតក្នុងការប្រប្រាស់នៅយកវិទ្យាកាយឆ្នៃទៅលើបច្ចេកវិទ្យាពាណិជ្ជកម្មសាមញ្ញៗមិនថាប្រព័ន្ធអគ្គិសនីដូចក្តីនោះគឺមានការកើនឡើងគណនាដែលគํานៅក្នុងការជីកមាសឬក៏ដងរាយក្នុងការជីកមាសនោះក៏ វាមិនវាមិនគ្រប់គ្រាន់ក្នុងការអ៊ីស្ពេកក្នុងការទស្សនីយ៍រហូតដល់ឆ្នាំ2035យើងឃើញមានវត្ថុធាតដើមដែរក្នុងខ្នាស់ដូចជាមាសដូចជាវត្ថុធាតដើមលោហៈហើយក៏ជាព្រេងការដែរដែល spreing card ខាត់ខាតដោយសារតែគោលនយោបាយក្នុងការទប់ស្កាត់អធិស្័យបងប្អូនមិនមែនព្រេងការទេនិយាយជាប់មាត់គឺព្រេងឆៅអញ្ចឹងព្រេងឆៅគឺគោលនយោបាយទប់ស្កាត់របស់ OPEC និង OPEC plus OPEC ដឹកនាំដោយរុស្ស៊ី OPEC plus ដឹកនាំដោយអារ៉ាប់រួមហើយ បច្ចុប្បន្នយ៉ាងឃើញប្រទេសសហរដ្ឋអាមេរិកកំពុងតែប្រើប្រាស់ប្រេងម្បរងរបស់ខ្លួនហើយតម្រូវអឺមួយចំនួនហើយតម្រូវតម្លៃប្រេងរបស់ OPEC OPEC+ ដោយសារតែប្រទេសចិនហ្នឹងអញ្ចឹងការទុបស្កាត់នឹងវានឹងធ្វើឲ្យមានការខ្វះខាតនៅប្រេងនៅថ្ងៃខាងមុខមិនដែលមិនមែនមានការធនធានប្រេងអស់ទេធនធានប្រេងគឺច្រើនអញ្ចឹងអឺយើងនឹងឃើញថាវត្ថុទាំងប្រមាណហ្នឹងនឹងមានតម្លៃក្នុងការឡើងថ្លៃឡើងនៅនៅពេលអនាគត ដោយបងប្រុសម្នាក់ក៏បានខមមិនពាក់ទាក់ជាមួយនឹងរឿងប្រេងឆៅរបស់សហរដ្ឋអាមេរិកអាចប្រើបាន100ឆ្នាំគឺជាការពិតអត់អត់មានខុសទេគឺជាការពិតប្រេងឆៅរបស់សហរដ្ឋអាមេរិកមានការទុកប្រើប្រាស់រហូតដល់100ឆ្នាំបណ្ដាការស្តុកទុកនៅប្រេងបង្រុងរបស់ប្រទេសជាទី1នាមួយក៏វាជារឿងចាំបាច់ដែរដូចបច្ចុប្បន្នវិញប្រទេសផ្សេងៗគឺនរគ្នាស្តុកលុយដុល្លារទុកនៅពេលដែលលុយដុល្លារឡើងថ្លៃគេបញ្ចេញលុយដុល្លារហ្នឹងចូលទៅក្នុងទីផ្សាររបស់ខ្លួនដើម្បី ការបន្ថយការធ្លាក់ចុះនៃរូបិយប័ណ្ណរបស់ខ្លួនដោយជៀសការប្រឹងស្តុកមាសផងដែរឧទាហរណ៍ថាប្រសិនបើប្រទេសមួយមួយគឺនៅពេលដែលធ្វើចំនួនជួញតោគឺប្រើលុយដុល្លារនៅពេលដែលប្រទេសអត់មានស្តុកលុយដុល្លារគ្រប់គ្រាន់ទេប្រកបជារូបិយប័ណ្ណរបស់ខ្លួនទៅដូរជាមួយនឹងលុយដុល្លារហ្នឹងនឹងធ្វើឲ្យរូបិយប័ណ្ណរបស់ខ្លួនចុះថោកប៉ុណ្ណាបើយកលុយដុល្លារដែលបង្រុំឬក៏មាសយកមកដូរជាលុយដុល្លារនៅក្នុងកំឡុងពេលមាសនិងលុយដុល្លារកາງថ្ងៃកើនឡើងថ្លៃយកទៅចាយចំនួនការដូរល អសកម្មរបស់ខ្លួនក្នុងភាសាហើយរូបិយប័ណ្ណរបស់ខ្លួននៅតែអាយរ្សាលំនឹងបានទាំងអស់បាទសូមអរគុណចំពោះការតាមដានទស្សនាពីដើមរហូតដល់ចប់ប្រសិនបើយល់ឃើញថាវាមានប្រយោជន៍សម្រាប់បងប្អូនសូមជួយចុចសាកាតលើផេកឬក៏ Channel របស់យើងមួយមកបាទសូមអរគុណសូមជម្រាបលា